បាទសួស្តីនៅក្នុងជំពូកទី5ដដែលមេរៀនទី1នាយអំពីសាឡាយអាលីផាទិចអសូតបាទនៅក្នុងចំណុចទី2នេះគឺយើងនិយាយអំពីអាមីតបាទអាមីតជាស្រឡាយរបស់អាស៊ីតកាបូសិលិកបាទដែលក្រុម OH នេះត្រូវជួសដល់បង្គំអាមីនបង្គំអាមីនហើយរូបមន្តទូទៅរបស់វាគឺ ECO ជញ្ជក់ជាមួយនឹងអាមីនបាទអ៊ីដ្រូសែនរបស់បង្គំអាមីនកន្លែងនេះគឺជួសដោយរ៉ាឌីកាល់អ៊ីដ្រូកាបួដែលជារ៉ាឌីកាល់ខ្សែកាបូនវែងនឹងកើតបានជាថ្នាក់របស់អាមីនអាមីនថ្នាក់1គឺអត់មានជួសទេចំពោះអាមីនថ្នាក់2ជួសដោយរ៉ាឌីកាល់អ៊ីដ្រូកាបួ1អាមីនថ្នាក់2ជួសដោយរ៉ាឌីអាមីនថ្នាក់3បាទជួសដោយរ៉ាឌីកាល់អ៊ីដ្រូកាបួ2បាទចំពោះនាមវលីវនឹងការហៅឈ្មោះវិញបាទឈ្មោះរបស់អាមីនបាទគឺបានពីការប៉ះឈ្មោះរបស់អាស៊ីតដែលបដូរប្រឈមបត់ពី OH នេះទៅជាមជ្ឈមបត់អាមីតបាទទៅជាអាមីតវិញឧទាហរណ៍បើយើងហៅនេះគឺយើងហៅមេទីលឡាមីតឬក៏បើសិនជាកាបូសាលិកអាស៊ីតបើសិនវាជាអាស៊ីតបើវាជា OH យើងហៅថាមេតាណូអ៊ីចដោយសារវាជាអាមីតអញ្ចឹងយើងបដូរពី OH មកជាអាមីតបាទអញ្ចឹងយើងហៅថាមេតាណាមីតឬក៏ឈ្មោះដែលធ្លាប់បានហៅពីមុនមកនឹងឈ្មោះថាផលម៉ាមីតបាទហើយចំពោះអេទីលឡាមីតអេទីនណាមីតនឹងដោយសារមានកាបូន2យើងហៅអេទីលហើយមជ្ឈមបត់ដោយសារជាយើងដូរពី OH ទៅជាអាមីតអញ្ចឹងវាទៅជាណាមីតអញ្ចឹងយើងហៅមកអេទីលណាមីតឬក៏ឈ្មោះធ្លាប់ប្រើអាសេតាមីតបាទដូចនេះដែរកាបូន3យើងហៅថាប្រូប៉ាណាមីតឬក៏ឈ្មោះដែលធ្លាប់ប្រើប្រូប៊ីយ៉ូណាមីតបាទហើយឈ្មោះបាទការហៅឈ្មោះអាមីតថ្នាក់2និងអាមីតថ្នាក់3វិញបាទគឺគេហៅរ៉ាឌីកាល់អ៊ីដ្រូកាបួដោយបញ្ជាក់ទីតាំង N ឬក៏ NN ដូចគ្នានឹងអាមីតដែរបាទអញ្ចឹងបើសិនជាអាមីតថ្នាក់2យើងហៅថា N បាទដោយសារវាជួស1អញ្ចឹងយើងហៅថា N មេទីលអេតាណាមីតកាបូន2បាទហើយបើសិនវាជួស2បាទគឺវាជាអាមីតថ្នាក់3ដែលយើងហៅថា NN បាទ D មេទីលកាបូន2អេតាណាមីតបាទចំពោះលក្ខណៈរូបនិងលក្ខណៈគីមីរបស់វាវិញបាទសំតោលក្ខណៈរូបនិងលក្ខណៈគីមីរបស់វាគឺអាមីតមានចំណុចរំពុះខ្ពស់បាទចំណុចរំពុះខ្ពស់ភាគច្រើនមានទម្រង់ជាក្រាមរឹងហើយអាមីតរលាយនៅក្នុងទឹកបានច្រើនជាងអាកុលបន្តិចបាទហើយបើសិនជាយើងដុតកម្ដៅជាមួយទឹកវារងអ៊ីដ្រូលីសយឺតហើយបង្កើតបានជាកាបូសាលិកអាស៊ីតនិងអាម៉ូញ៉ាទឹកឬក៏អាកុលនោះបាទឧទាហរណ៍យើងយកអេតាណាមីតនេះដុតកម្ដៅជាមួយនឹងអាកុលយើងនឹងទទួលបានអាស៊ីតអាសេទិកនិងអាម៉ូញ៉ាបាទអញ្ចឹងបើយើងចង់ទៅធ្វើអាមីតវិញបាទយើងទៅធ្វើយ៉ាងដូចម្ដេចបើយើងចង់ធ្វើវាអញ្ចឹងវាមានប្រតិកម្មមួយគឺរវាងអេស្ទៀនិងអាម៉ូញ៉ាបាទ
អញ្ចឹងនេះជាអេស្ទីបូកជាមួយនឹងអាម៉ូញ៉ាយើងទទួលបានអាមីតបាទនឹងទទួលបានអេតានាមីតជាមួយនឹងអេតាណុលបាទអញ្ចឹងប្រតិកម្មអេស្ទីនឹងអាម៉ូញ៉ាទទួលបានអាមីតនឹងអាល់កុលប្រតិកម្មរវាងអាស៊ីលក្លរូវិញជាមួយនឹងអាម៉ូញ៉ាយើងនឹងទទួលបានអាមីតនឹងអំបិលអាម៉ូញ៉ូមអញ្ចឹងយើងប្រើបាទក្លរូអាស៊ីលក្លរូអេទីលអាស៊ីលក្លរូប្រតិកម្មជាមួយនឹងអាម៉ូញ៉ានេះយើងនឹងទទួលបានអាមីតបាទអេទីលអេតានាមីតនេះបូកជាមួយនឹងអាម៉ូញ៉ូមក្លរូបាទហើយប្រតិកម្មរវាងអានីដ្រីតអាស៊ីតនិងអាម៉ូញ៉ានេះក៏ទទួលបានអាមីតដែរជាមួយនឹងអាស៊ីតបាទចំពោះប្រតិកម្មងាយមួយគឺអាស៊ីតកាបូសាលិកនេះជាមួយនឹងអាម៉ូញ៉ាអញ្ចឹងយើងទទួលបានអាមីតនឹងទឹកបាទអាមីតលក្ខណៈពិសេសរបស់វាគេហៅថាអ៊ុយរ៉េបាទលក្ខណៈពិសេសអាមីតយើងហៅឈ្មោះថាអ៊ុយរ៉េនឹងឬក៏កាបាមីតបាទគឺគេហៅថាវាជាឌីអាមីនបាទនៃក្រុមកាបូនីលបាទយើងមើលនេះគឺជាបង្គុំកាបូនីលហើយនេះជាអាមីនបាទអញ្ចឹងឌីអាមីននៃក្រុមកាបូនីលយើងហៅឈ្មោះថាវាជាអ៊ុយរ៉េទាំងវើរបស់វាគឺយើងធ្វើបានពីអូស្មានកាបូនឌីអុកស៊ីតជាមួយនឹងអាម៉ូញ៉ាយើងទទួលបានអ៊ុយរ៉េនឹងទឹកបាទវីដេអូនេះយើងសូមបញ្ចប់ស្រេចត្រឹមនេះសិនបាទយើងចាំភាគបន្តទៀតបាទ